រន្ធត់ចិត្តខ្លាំងពេកអ្នកស្រីត្រីដាណាស្រអកទឹកភ្នែកក្រោយឃើញពរមម្នាក់បានកាប់សម្ឡាប់ប្រពន្ធនឹងកូនស្រីទើបតែអាយុ12ឆ្នាំស្លាប់ក្នុងធ្លុកឈាមយ៉ាងអណោចអធមជាជាក់ថាប្រិយមិត្តបច្ចុប្បន្នដឹងហើយកាលពីថ្ងៃទី6ខែតុលាឆ្នាំ2023កន្លងទៅថ្មីៗនេះនៅចំណុចផ្ទះស្ថិតនៅក្នុងភូមិពោស្មាតឃុំជើងកើបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលមានករណីឃាតកម្មដ៏រន្ធត់មួយបានកើតឡើងដោយមានបារះម្នាក់វ័យ36ឆ្នាំដែលជាប្តី បានប្រើប្រាស់កម្ពិតប៉ាងតៅកັບផ្ដាច់យកជីវិតប្រពន្ធនិងកូនសរិយអាយុទៅបតែ2ឆ្នាំជាហេតុបណ្ដាលឲ្យប្រពន្ធនិងកូនស្លាប់បាត់បង់ជីវិតយ៉ាងណារធំនៅក្នុងបន្ទប់គណៈដែលបង្កការភៀសផ្អើលនិងជាសោតរដ្ឋកម្មយ៉ាងខូខើដោយប្ដីចិត្តដេរឆានរូបនោះក៏បានរត់គេចខ្លួនបាត់ស្រមោលសូនឆឹងទៅពើធ្វើឲ្យសមាគមកិច្ចបើការស៊ើបអង្កេតនិងស្រាវជ្រាវចាប់ខ្លួនជនសង្ស័យរូបនេះយកមកផ្ដាល់ទាតោះឲ្យសាកសំទៅនឹងទង្វើដល់កាច់សាហាវមួយនេះហើយនៅថ្ងៃទី7ខែតុល សមត្ថកិច្ចចាប់ខွាត់ឃាត់ខ្លួនជនសង្ស័យបានហើយដល់ចំណុចក្រុងបោយប៉ែតទៅលើករណីដែលបានសម្ឡាប់ប្រពន្ធនឹងកូននៅទីតាំងខាងលើដោយអនុវត្តតាមការណែនាំនឹងប័ណ្ណបញ្ជា2លោកអដាមសនីតោសិតឡោះស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី7ខែតុលាឆ្នាំ2023កម្លាំងនគរបាលជំនាញផែនព្រហ្មទណ្ឌខេត្តនិងកម្លាំងអធិការដ្ឋាននគរបាលក្រុងបោយប៉ែតបានខွាត់ឃាត់ខ្លួនជនសង្ស័យដែលបានសម្ឡាប់ប្រពន្ធនឹងកូននៅខេត្តកណ្ដាល បានហើយកាលពីវេលាម៉ោង1:40នាទីរសៀលនៅថ្ងៃសៅរ៍នេះជនសងសាយមានឈ្មោះម៉ែនសំអាងភេទប្រុសអាយុ36ឆ្នាំត្រូវនគរបាលឃាត់ខ្លួននៅចំណុចភូមិមត្តភាពសង្កាត់ប ாய் ប៉ែតក្រុងប ாய் ប៉ែតខេត្តបន្ទាយមានជ័យពាក់ព័ន្ធនឹងករណីឃាតកម្មនៅថ្ងៃទី6ខែតុលាឆ្នាំ2023នៅខេត្តកណ្ដាលដែលបានសម្ຫຼပ်ប្រពន្ធឈ្មោះខឿនស្រីវល្លិអាយុ32ឆ្នាំនិងកូនស្រីឈ្មោះឿនច័ន្ទសៃម៉ាអាយុ2ឆ្នាំបច្ចុប្បន្នជនសងសាយកំពុងស្ថិតនៅក្នុងការស៊ើបអង្កេតដើម្បីកសាងសំណុំរឿង បន្តទៅកាន់ស្នងការដ្ឋានកកបខេត្តកណ្ដាលបន្តនីតិវិធីបន្តជូនទៅកាន់តុលាការຈັດការតាមផ្លូវច្បាប់ងាកមកអ្នកស្រីត្រីតនាដែលជាអ្នកជំនួញដ៏ល្បីម្នាក់នៅកម្ពុជាក៏មានការរំខត់ចិត្តយ៉ាងខ្លាំងនិងបានបង្ខោះសាថាក្រោយពេលឃើញព័ត៌មានប្តីនិងប្រពន្ធក្នុងកូននោះខេត្តអវ័យបេះដូងខ្ញុំស្ទើចចង់ស្ទះទឹកភ្នែកខ្ញុំស្រក់ធ្វើឲ្យខ្ញុំនឹកឃើញរឿងរបស់ខ្ញុំជាច្រើនដែលខ្ញុំធ្លាប់ឆ្លងកាត់បើអស់និស័យនឹងគ្នាហើយខេត្តអវ័យ ដល់ដំណាក់នេះគូឲ្យខ្លាចខ្លាំងណាស់មួយរំពេចសោះក្មេងប្រុសពីរនាក់ត្រូវបានកំព្រាភ្លាមបាទប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបច្ចុប្បន្នតាមដាននៅព័ត៌មាននេះរួចមកហើយគឺថាបច្ចុប្បន្នសហគមន៍ខកខើមែនតើយើងមើលនៅលើបណ្ដាញសង្គមដែលបានបង្ហោះចែកចាយជាបន្តបន្តនោះយើងឃើញថាប្រពន្ធបានស្លាប់បាទដោយប្តីបានកាប់កករបាទដាច់ហោឈាមប្រឡាក់ពេញពូកចំណាយឯកូនស្រីអាយុទៅតើតែពីរឆ្នាំនោះគឺដាច់ក្បាលទីខ្លួនតែម្ដងហើយរូបភាពមួយដែល លោកយាយរបស់គាត់បានត្រូវជាម្ដាយរបស់ប្រពន្ធនោះបានគឺបានលើកក្បាលរបស់ចៅបានមើលទៅពិតជាអណោចអធមមែនទែនបាទប្រិយមិត្តពុកម៉ែបងប្អូនហើយយើងមិនដឹងថាបារោះជាប្ដីនេះហើយក៏ជាឪពុកដែលមានចិត្តដែករឆានេះមិនដឹងថាគាត់គិតយ៉ាងម៉េចបានជាគាត់លើកដៃសំឡាប់បាទមនុស្សជាទីស្រឡាញ់របស់គាត់បាទជាពិសេសគឺកូនបាទគឺកូនតែម្ដងអាយុទៅតែ2ឆ្នាំទេបាទប្រិយមិត្តពុកម៉ែបងប្អូនគ្នាគ្មានដឹងស្អីទេហើយការដាច់ក្បាលទីខ្លួនយើងមើលទៅពិតជាសរណសរណោចមែនទែនបាទបានអញ្ចឹង បាទសូមជំរាបជូនតែប៉ុនេះហើយបើសិនជាមានកំហុសខុសឆ្គងដែរប្រការណាមួយនោះក៏សូមមេត្តាករុណាអភ័យទោសខ្ញុំបាទក៏សូមជំរាបលាផងដែរ